សួស្តីបងប្អូនយើងទាំងអស់គ្នាល្ងាចនេះគៀបទឹកស្វាយកៅរមៀតញ៉ាំបងប្អូនយើងចាំមើលទាំងអស់គ្នាបងប្អូនណាហើយតបទៀតយើងសិក្សាពីផលប្រយោជន៍របស់ស្វាយថាតើនៅពេលដែលយើងញ៉ាំស្វាយទៅវាមានផលប្រយោជន៍អីខ្លះដល់សុខភាពណាបងប្អូនយើងចាំមើលទាំងអស់គ្នាមុនបងប្អូនយកទៅគៀបណាយើងយកស្វាយកៅរមៀតមកចាត់វាជាចំណិតចឹងមកបានវាស្រួលគៀបបងប្អូនណាយើងចាត់ធ្វើចឹងដូចគ្នាទាំងអស់គ្រប់ស្វាយទាំងអស់បងប្អូនចាត់ចំណិតវាទាំងអស់មកបានវាស្រួលគៀបណាចិត្តរួចរាល់ហើយបងប្អូនចាត់ចំណិតដល់ចិត្តហើយណាបងប្អូនណាហើយយើងចាត់ហើយណាបងប្អូនទីទៀតយើងចាប់ផ្ដើមគៀបទាំងអស់គ្នាណានេះសិនគៀបទឹកស្វាយបងប្អូនសិនគៀបយើងចាប់ដើមណាដល់មិនទៅហើយហើយយើងដាក់ស្វាយចូលចំទឹកស្វាយពេលណាបងប្អូនមានស្វាយច្រើនណាបងប្អូនខ្លាចញ៉ាំអត់ទាន់វាទុំអស់ចឹងឯងវាមិនទៅទុំទេវាថែមចឹងរលួយទៀតណាបងប្អូនកិនវាយកទឹកហើយយកដាក់វានៅក្នុងទូទឹកកកទៅបងប្អូនហូបបានយូរជាងយើងទុកចំមូលបងប្អូនកន្លែងនេះគឺកន្លែងកាក់របស់វាបងប្អូនពេលយើងដាក់ស្វាយសពវាចូលទៅកាក់វាចេញមកម្ដុំទឹកវាចេញទៅម្ដុំយកបែងចែកគ្នាបងប្អូននេះកន្លែងកាក់ស្វាយបងប្អូនហើយនេះកន្លែងបង្ហូរទឹកវាបងប្អូនណាមើលណាហេបានមួយកែវអស់ស្វាយតែប្រហែល2ពេលបងប្អូនកិនបានទឹកច្រើនណាបងប្អូនចាក់ចូល10ហើយយកផ្លាសេបងប្អូនហើយបន្ទាប់មកបងប្អូនយកទទួលទានហ្នឹងឆ្ងាញ់ណាស់បងប្អូនអើយជូរអែមឆ្ងាញ់ណាស់ចិត្តបានមួយកែវធំមកបងប្អូនណាពេលបានច្រើនណាខ្ញុំយកវាចាក់ចូលក្នុងដបទឹកសុទ្ធហើយយកផ្លាសេបងប្អូនបន្ទាប់មកពេលត្រជាក់ហើយចាំយើងយកទទួលទានជូរអែមឆ្ងាញ់ណាស់បងប្អូនពេលបងប្អូនបានទទួលទានទឹកស្វាយបងប្អូន
ยังมองโหนจำมือพอไปยาวทั้งออกนี้แล้วมองโหนตาสบายอยู่นี่พอไปยาวได้คลักจงพูดส่งเทียบจำมองโหนตามด้านมือในของ YouTube ก็มองโหนยมจะเซเวียในของ description ก็บอก YouTube บอกโหนเมื่อบานมาขายเขามาบอกโหนนะสวายผมเปิลมองโหนเนี่ยผมเปิลสวายบานมาขายทมอะไรยืนรัวอะไรบองโอนยืนจำจูเนียในวิดีโอไม่เทียนนะบองโอนออกผลจราเนี่ยบองโอนบางเทศนาวิดีโอบอกยมบายบาย